សូមគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តយើងទាំងអស់គ្នាបាទឥឡូវពេលវេលានេះឃើញថាពេលវេលាល្អមកដល់ទៀតហើយអើណាខត់កាមេរ៉ាចាំស្រស់សើចសើចមិនខប់ហ่ะបាទខ្ញុំរីករាយសប្បាយចិត្តណាស់បានមកជួបបងប្អូនប្រិយមិត្តយើងបាទឃ្លាតឆ្ងាយពីបងប្អូនប្រិយមិត្តយើងហ្នឹងគឺច្រើនខែដែរហើយមិនបានផុសវីដេអូហើយនឹងមិនបានបញ្ចេញនៅសំឡេងឯទៀតឥឡូវឃើញថាពេលវេលានេះគឺដល់ហើយពេលវេលាល្អសំរម្យសម្រាប់យើងដែលមានមនោសញ្ចេតនាស្នេហានៅសិល្បៈប្រជាប្រិយដ៏ល្អរបស់ខ្មែរយើងគឺរដូវនេះរដូវខ្លែងឯកបានជិះបងប្អូនប្រិយមិត្តយើងនឹងបានស្ដាប់សំឡេងឯកនេះហើយឯកខ្ញុំកាន់ហ្នឹងបងប្អូនប្រិយមិត្តយើងឯកខ្ញុំកាន់ហ្នឹងគឺបងប្អូនឃើញផ្លែកទេបាទឥឡូវនេះគឺឯកផ្ដាបងប្អូនប្រិយមិត្តយើងប៉ុន្តែបាក់ជាពីណាបាទគឺយើងលេងទៅឬក៏កមេងវាឆនឬអីអញ្ចឹងឬក៏យើងដាក់មិនត្រឹមត្រូវទៅឬក៏ផ្លែកវាដំដួងចុះអញ្ចឹងវាបាក់អញ្ចឹងបាទឥឡូវខ្ញុំធ្វើការតឯកហ្មងបាទតឆប់ហ្មងអញ្ចឹងតាសូមជិញបងប្អូនប្រិយមិត្តជើងចាំមើលរងចាំមើលតើខ្ញុំតមកនេះគឺវាមានគុណភាពយ៉ាងណាតើវាអាចបញ្ចេញសំឡេងពីរោះដូចជាឯកជើងដែលមិនបានតឬទេតើឯកធម្មតាឬទេបាទហើយការតឯកនឹងទៀតគឺទីមួយយើងត្រូវមានត្រូវមានចោវិជាសាស្ត្រចោវិជាសាស្ត្រ05ហ្នឹងគឺយើងយកមកផ្លាតតកន្លែងហ្នឹងហើយចរហ្នឹងគឺចរអុយរាវកុំអុយវាកកវាកកហ្នឹងបងប្អូនចរអត់ឆប់ទេគឺចរវារាវល្អចរទៅចរឆប់នេះបងប្អូនជាងសូមអញ្ជើញបងប្អូនប្រិយមិត្តជាងតាមដាននៅការធ្វើដូចតទៅបាទសូមគោរពThank you.
បាទឥឡូវយើងបានតចិត្តស្រាច់ហើយបងប្អូនប្រិយមិត្តជើងហើយបានដាក់កសែហើយនឹងធ្វើកមួនកមួនទៀនចិត្តស្រាច់ហើយបាទក្លៀកបាទកលែងនេះបងប្អូនឃើញហ្នឹងឃើញតនេះតកលែងនេះបាទនេះព្រិលនេះឃើញស្នាមបន្តិចហ្នឹងបាទនេះកលែងនេះគឺតចិត្តស្រាច់ហើយបងប្អូនតហើយអស់ហ្នឹងគឺយើងយកកបិតណាបាទកបិតហ្នឹងគឺយើងកោះចោះកោះឡើងឲ្យវាស្មើឲ្យវាស្មើនេះស្មើស្ទើតែដាច់នឹងសំណរកន្លែងហ្នឹងបើស្ដើងស្មើអញ្ចឹងបាទនេះតឲ្យអស់ហើយយើងលាបប្រេងដូងច្អើនឹងភ្លើងបាទស្លាស់អីទៅស្មើបាទនេះក៏ពូនឃើញផ្លែកយ៉ាងឃើញស្នាមស្នាមតណាបាទអញ្ចឹងស្នាមតនេះនៅឃើញតិចតិចណាបាទជាងអេកមួយហ្នឹងគឺអេកតហ្នឹងបាទទុកតតថ្មីថ្មីបាទហ្នឹងគឺតថ្មីថ្មីបងប្អូនប្រិយមិត្តជើងនេះគឺប្រាំពីរនេះអស់បងប្អូនមើលដល់ជាងសូមអញ្ជើញបងប្អូនប្រិយមិត្តជើងស្ដាប់សំឡេងអេកដូចតទៅមានសំឡេងពីរោះយ៉ាងណាបាទyou
Thank you.